ពេលដែលអូនភ្ញាក់ពីគេងពេលដែលអូនភ្ញាក់ពីគេងអូនតែងតែនឹកសំឡេងសំឡេងរបស់ថ្លៃបងខលមកសួររកអូនអូនណាណាពីស្អីតើថ្មនេះចរណៃអូនភ្ញាក់ពីគេងឬនៅពេលដែលនឹកឃើញម្ដងម្ដងពេលដែលនឹកឃើញម្ដង